ែលប្រឆាំងទៅនឹងការអភិវឌ្ឍក្នុងលក្ខណៈបច្ចុប្បន្ននេះគឺរដ្ឋាភិបាលមិនមែនអ្នកណាផ្សេងទេហេតុអីពីព្រោះការអភិវឌ្ឍមួយដែលលឿនហើយប្រកបដោយនិរន្តរភាពគឺគេដាក់ប្រជាពលរដ្ឋនៅក្នុងរបៀបវិរៈនៃការអភិវឌ្ឍយើងយល់ប្រជាពលរដ្ឋចេញពីរបៀបវិរៈនៃការអភិវឌ្ឍអានឹងទី2ការអភិវឌ្ឍមួយដែលมันមានឧបសគ្គវាទាល់តែឲ្យការអភិវឌ្ឍមួយមានដំណាភាពប្រជាពលរដ្ឋអាចដឹកព័ត៌មានគ្រប់បែបយ៉ាងការអភិវឌ្ឍមួយដែលมันមានឧបសគ្គដែលมันមានការប្រឆាំងទៅនឹងការអភិវឌ្ឍទាល់តែការអភិវឌ្ឍមួយមានកណៈនយភាពបានន័យថាប្រជាពលរដ្ឋដឹងទាំងអស់ហើយអ្នកនឹងអ្នកទទួលខុសត្រូវហើយមួយទៀតការអភិវឌ្ឍមួយដែលมันមានឧបសគ្គគឺទាល់តែប្រជាពលរដ្ឋចូលរួមនៅក្នុងការអភិវឌ្ឍនោះពេញលេញមានគណៈបកប្រឆាំងមានប្រព័ន្ធសបផ្សាយមានប្រជាពលរដ្ឋមានអ្នកសិក្សាស្ដាប់ជ្រាវមានឆ្លើយទៅនឹងកញ្ញាស្រីម៉ៅដែលបានសួរ